នានាឯកកិច្ចលក្ខណៈបញ្ហាបញ្ហាទី15មិលិននានាសន្តាឯកាំងអដ្ឋាងបពិតប្រធារៈដ៏ចម្រើនកុសលធម៌ទាំងឡាយមានសណ្ដានផ្សេងផ្សេងគ្នាតែអាចធ្វើឲ្យសម្រេចនៅប្រយោជន៍តែម្យ៉ាងនោះតើដូចម្ដេចនាគសេនកិលេសេហនន្តេបពិតមហារាជកុសលធម៌ទាំងឡាយមានសណ្ដានផ្សេងផ្សេងគ្នាតែអាចឲ្យសម្រេចនៅប្រយោជន៍តែម្យ៉ាងនោះគឺថាកិរិយាសម្លាប់បងនៅកិលេសធម៌នោះឯងសូមទ្រង់ជ្រាបមិលិនឧបមាករោហេសូមព្រះធេរៈប្រៀបសេចក្តីនេះបន្តិចមកមើលនាគសេនសេនានានាសន្តាបពិតមហារាជសេចក្តីនេះប្រៀបដូចសេនាប្រកបដោយអង្គ4មានសណ្ដានផ្សេងផ្សេងគ្នាមានសេនាដំរីជាដើមតែមានកិច្ចតែម្យ៉ាងត្រង់ធ្វើឲ្យឈ្នះនៅសង្គ្រាមនោះឯងបពិតមហារាជសេចក្តីនេះមានឧបមាយ៉ាងណាថាមានឧបមាដូចថតទាំងឡាយមានសណ្ដានផ្សេងផ្សេងគ្នាតែធ្វើឲ្យសម្រេចនៅប្រយោជន៍តែមួយត្រង់សម្លាប់នៅកិលេសធម៌នោះឯងសូមមហារាជស្ដេចជ្រាបចប់បឋមវគ្គ